សូមអញ្ជើញចូលរួមគ្រប់គ្រងនិងវោតបេក្ខភាពកុមារខូដម៉ូក្នុងកម្មវិធីប្រកួតតារាចម្រៀងយុវកុមារខូដម៉ូឆ្នាំទី9 K1 ហៀងស្រីរ៉ាមកពីខេត្តសៀមរាប K2 សោតសវណ្ណបញ្ញាមកពីរាជធានីភ្នំពេញ K3 សំមេងគួងមកពីខេត្តបាត់ដំបង K4 សឹមអាលីសាមកពីរាជធានីភ្នំពេញ K5 វ៉ាវិជ្ជការមកពីរាជធានីភ្នំពេញ K6 អែមច័ន្ទរាជនីមកពីខេត្តព្រះសីហនុ K7 ឈុំលីមុតមកពីខេត្តកំពង់ចាម K8 សូសវណ្ណាតិតជាមកពីរាជធានីភ្នំពេញ K9 ណានច័ន្ទម៉ានីកាមកពីខេត្តព្រះសីហនុដោយវិធីងាយងាយសូមចូលទៅកាន់ Facebook Fan Page Kodomo Club Cambodia រួចចុច like ទៅលើរូបបេក្ខកុមារ Kodomo ដែលអ្នកពេញចិត្តគាំទ្របេក្ខកុមារ Kodomo ដែលទទួលបានចំនួន like ច្រើនជាងគេនឹងទទួលបានពានរង្វាន់ប្រជាប្រិយភាពប្រព័ន្ធចាប់ផ្ដើមបើកពីថ្ងៃនេះនិងបិទទទួលវ៉ូតបេក្ខកុមារ Kodomo ចុងក្រោយសម្ដែងរួចរាល់ក្នុងកម្មវិធីផ្ដាច់ព្រាត់កម្មវិធីនេះនាំមកជូនលោកអ្នកដោយ